ដាក់លួងក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងត្រូវបានអង្គការWCS សហការជាមួយរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានធ្វើការពិនិត្យសុខភាពរបស់វាអន្តរលួងចំនួន 1/3 ក្នុងចំណោមអន្តរលួងទាំងនេះត្រូវក្រុមការងារបានធ្វើការជ្រើសរើសអន្តរជញ្ជាញពីក្រុមដែលមានអាយុខុសៗគ្នានិងយកឈាមមកវិភាគរកមើលចំនួនគ្រាប់ឈាម និងបរិមាណប្រូតេអ៊ីនសរុបនៅក្នុងខ្លួនរបស់ពួកវាដើម្បីឲ្យប្រកបថាអណ្ដាកទាំងនោះមានសុខភាពល្អមានសារធាតុចិញ្ចឹមគ្រប់គ្រាន់និងអាចបន្តពូជបានការត្រួតពិនិត្យនេះធ្វើឡើងកាលពីថ្ងៃទី9ទីដប់ខែវិច្ឆិកាឆ្នាំ2006ហើយលទ្ធផលនៃការធ្វើតេស្តឈាមបានបង្ហាញថាអណ្ដាកលួងដែលបានពិនិត្យទាំងអស់មានសុខភាពល្អនិងមានអត្រាប្រូតេអ៊ីនខ្ពស់សម្រាប់ការបន្តពូជ ក៏បញ្ជាក់ថាបច្ចុប្បន្នមានអណ្ដាកលួងចំនួន206ប្រាំក្បាលកំពុងទទួលបានការចិញ្ចឹមថែទាំនៅក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងដែលស្ថិតនៅក្នុងភូមិទួលគគីឃុំទួលគគីស្រុកមណ្ឌលសីមាខេត្តកោះកុងអណ្ដាកលួងទាំងនេះត្រូវបានក្រុមការពារសម្បុកសហគមន៍ប្រមូលយកពីឆ្នេរខ្សាច់ពងកូនតាមប្រព័ន្ធព្រែកស្រែអំបិលនៅក្នុងខេត្តកោះកុងក្រោយពេលពួកវាបានញាស់ចេញពីសម្បុកភ្លៀម បន្ទាប់មកបញ្ជូនទៅកាន់មជ្ឈមណ្ឌលនេះដើម្បីចិញ្ចឹមថែទាំរហូតដល់ធំពេញវ័យទើបយកវាទៅលែងចូលទៅក្នុងទីជម្រកធម្មជាតិរបស់វាវិញប្រភេទអណ្ដាកនេះត្រូវបានកត់ត្រាក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទអណ្ដាកជិតផុតពូជបំផុតនិងត្រូវបានចាត់ទុកជាប្រភេទល្មូនតំណាងឲ្យប្រទេសកម្ពុជាដែលបានកំណត់នៅក្នុងព្រះរាជក្រឹត្យឆ្នាំ 2005